ចង់ប្រើសម្ភារៈបែបណា យើងត្រូវតែកោសស៊ីម៉ងចេញពីគេហៅថាតែដែលកោសស៊ីម៉ងនោះកោសឲ្យគ្រាមួយទៅលាងគឺដាក់ឲ្យស្អាតនៅក្នុងបន្ទប់ព្រោះយើងអាចបានរួចក្រោយក្រោយងាយស្រួល បែបនេះឯង នេះ បាទ ឲ្យណាគេយកទឹកបាន3យូរមក ហើយក្រៅពីអឺជំនាញឬការ៉ូតែជាមានជំនាញខ្លះក្នុងវិស័យជំនាញ នៅក្នុងវិស័យសំណង់នេះតាមរយៈពេលបានអ រីពោណា បាទបាទ រីពោហើយរីបច្ច័យគេអត់ យកតែមកមកគ្រឿងសំណង់ ជាអត់ណា បាទគាត់ថាឲ្យច្បាស់លាស់ឲ្យឲ្យចេះឲ្យសំណង់ឲ្យគឺអត់មានបានជារយទេក៏ធ្វើបាន ខ្ញុំតែในការប្រជុំទីផ្ទាល់គឺជាផ្លាយបានទៅហើយពេលវេលាក្នុងការអនុវត្តនេះក៏មុនម៉ោងកំណត់ទីចឹងជាងទៅតែ1ម៉ោងជាងទេហើយការងារខ្ញុំលើកអំពីការងារបាទអត់តាទៅហើយថ្ងៃនេះជាងជាប់ហើយហ្នឹងហើយរងចាំទៅពីនេះបត់បាត់តែនៅក្នុងក្រដាសនេះសូមសញ្ញាពីចំនួនណាចេះសញ្ញាទេ បានតិចតួច បានតិចតួចណា បាទ OK។